សោមស្វាគមលោកណានាងនិងប្រិមិតចុំមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងថាត់នៅក្នុងកាន់គម្ពីរហេប្រឺកាន់គម្ពីរនេះពន្យល់អំពីឋានៈរបស់ព្រះគ្រីស្ទដែលប្រសើរជាងលោកម៉ូសេ ព្រោះព្រះអង្គជាព្រះរជ្ជបទត្រារបស់ព្រះហើយប្រសើរជាងសំឥតទាំងអស់ព្រោះព្រះអង្គជាសំដែលអាចលោះบาปមនុស្សលោកម្ដងជាស្រេចសបទនេះក៏បានដាស់តឿនគ្រិស្តបរិស័ទឲ្យមានចិត្តស៊ូទ្រាំស្មោះត្រង់នឹងជំនឿដោយលើកយកអ្នកជឿពីចំនួនដើមធ្វើជាគំរូសូមបន្តសិក្សាកັນកពីនេះជាមួយខ្ញុំបន្តទៅមេរៀនទី10បទគម្ពីរយោងហេព្រើរចំព ুক 9 ការថ្វាយបង្គំមួយបែបថ្មីនៅឋានសួគ៌ការស្គាល់ព្រះយេស៊ូវមានន័យថាលោកអ្នកអាចថ្វាយបង្គំព្រះដោយគ្មានដែនកំណត់មុនពេលព្រះយេស៊ូវបានយាងមកហើយបានថ្វាយអង្ត្រង់ជាយ៉ាញ់បូជាសម្រាប់អំពើបាបតែម្ដងជាសរេចប្រជារាជរបស់ព្រះមានដែនកំណត់ចំពោះការថ្វាយបង្គំផ្ដិតប្រកបអ្វីអ្វីគ្រប់យ៉ាងបានផ្លាស់ប្ដូរនៅពេលដែលព្រះយេស៊ូវបានយាងមកនៅពេលព្រះអង្គបានសូកត់នៅលើឈើឆ្កាងទ្រង់បានថ្វាយជីវិតជាមនុស្សរបស់ព្រះអង្គ ហើយបានថ្វាយយ៉ាញ់បូជាមួយដែលគ្រប់លក្ខគឺព្រះលហិតរបស់ព្រះអង្គហើយយ៉ាញ់បូជានោះបានបញ្ចប់ស្ដេចត្រូវការក្នុងការថ្វាយយ៉ាញ់បូជាជាសັດនៅក្នុងរុកអបសុទ្ធឬផែដីឥឡូវនេះរនាំងនោះត្រូវបានដកចេញហើយព្រះយេស៊ូវបានធ្វើការនេះសម្រាប់លោកអ្នកសូមអរព្រះគុណដែលលោកអ្នកមិនត្រូវថ្វាយបង្គំព្រះជាម្ចាស់ដោយឆ្លងកាត់ពិធីសាសនាដែលគៀនទីបញ្ចប់នោះទេព្រះជាម្ចាស់ទ្រង់អញ្ជើញលោកអ្នក ដោយក្រន់តែលើកសម្លេងអធិដ្ឋានឬសសារដំកើងនឹងបត់ជំរៀងតែប៉ុណ្ណោះដោយសារព្រះយេស៊ូគង់នៅឋានសួគ៌ក្នុងនាមជាសម្ដេចសង់ដ៏គ្រប់លក្ខរបស់លោកអ្នកព្រះយេស៊ូនាំលោកអ្នកទៅកាន់ព្រះជាម្ចាស់ដោយសារយ៉ាញ់បុជិរបស់ព្រះអង្គគ្រប់លក្ខហើយពេញលេងតាមរយៈការសុគតរបស់ព្រះអង្គព្រះយេស៊ូប្រទានឲ្យយើងមានគ្រប់ទាំងការល្អដែលយើងអាចទទួលបានដោយសារអីលើនេះយើងមានសន្តិភាពជាមួយព្រះ ព <Sess> ្រះអង្គនាំមកនៅស្រីសុកសានដល់លោកអ្នកនៅពេលដែលលោកអ្នកពិបាកចិត្តព្រះអង្គកំសាន្តចិត្តលោកអ្នកនៅពេលដែលលោកអ្នកសោយសោកព្រះអង្គរំងាប់ភាពអន្ទះអន្ទែងរបស់លោកអ្នកឲ្យប្រទៀននៅអ្វីដែលលោកអ្នកត្រូវការនៅពេលដែលលោកអ្នកត្រូវការបំផុតជីវិតនេះអាចជួបការបាក់ទឹកចិត្តជាច្រើនឬអាចឈានដល់ការធ្លាក់ទឹកចិត្តទៀតផងនៅពេលខ្លះព្រះយេស៊ូវនាំប្រវត្តិមានដល់ក្រុមលក្ខនិងប្រកបដោយប្រជាសាស្ត្ររបស់ព្រះអង្គ ដល់លោកអ្នកហើយទ្រុងអាចលើកលោកអ្នកចេញពីពិភពអសង្ឃឹមដោយសារអីឡូវនេះព្រះអង្គគង់នៅក្នុងប្រវត្តិធម៌របស់ព្រះហើយអតិថានសម្រាប់លោកអ្នកចំពោះការទាំងអស់នេះគ្មានអ្វីមួយដែលអាចសម្រេចបាននៅក្រៅព្រព័ន្ធសញ្ញាចាស់ដែលត្រូវបានរៀបចំឡើងដោយលោកម៉ូសេនោះទេដោយផ្ទាល់ព្រះអង្គព្រះយេស៊ូវបានយាងចូលទៅឋានសួគ៌ដើម្បីបញ្ចប់សពគ្រប់សម្រាប់លោកអ្នកនៅការប្រោះលោះដល់អស់កាលរបស់លោកអ្នក ព្រះអង្គប្រတိាននៅសេចក្តីសច្ចៈរបស់ព្រះអង្គជំនួសលោកអ្នកហើយប្រတိានផ្លូវមួយសម្រាប់លោកអ្នកដើម្បីចូលទៅរកព្រះជាម្ចាស់មិនទាន់អស់ទេនៅមានច្រើនទៀតអំពើបាបរបស់លោកអ្នកมันត្រឹមតែត្រូវបានគ្របបាំងដោយព្រះលោហិតរបស់ព្រះយេស៊ូវប៉ុណ្ណោះទេប៉ុន្តែមានសេចក្តីការរបស់លោកអ្នកក៏ត្រូវបានលាងជាម្ញាស់នឹងកាយជាថ្មីផងដែរតែលោកអ្នកចង់ទទួលបានការអត់ទោសឲ្យរួចពីអំពើបាបហើយបានរួចពីបន្ទុកពីរដ្ឋធិភាព អាយសាធិអំពើបាបរបស់លោកអ្នកយ៉ាងដូចបេចព្រះយេស៊ូវប្រទានការនេះដល់លោកអ្នកដោយការសុគត់របស់ព្រះអង្គព្រះយេស៊ូវដែលឥឡូវនេះគង់នៅឋានសួគ៌ជាមួយព្រះជាម្ចាស់ធ្វើឲ្យការទាំងអស់នេះអាចកាត់ឡើងបានហើយព្រះអង្គបន្តប្រទានស្ពិនមួយសម្រាប់លោកអ្នកដើម្បីទទួលបានគុណប្រយោជន៍ជារៀងរហូតព្រះអង្គជាអ្នកសម្រុះសម្រួលដល់អស់កាយជនិតរបស់លោកអ្នករឿងអបសុទ្ធនៅលើផែនដីគ្រាន់តែជារូបតំណាងមួយប៉ុណ្ណោះ ពន្តែរងអបោសិទ្ធដ៏បិទ្ធប្រកតគឺនៅឋានសួគ៌ច្បបិតព្រះគ្រិស្តមិនបានយាងចូលទៅក្នុងទីបរិសុទ្ធដែលធ្វើដោយដៃមនុស្សនោះទេគឺចូលទៅក្នុងឋានសួគ៌តែម្ដងដើម្បីនឹងបង្ហាញព្រះអង្គទ្រង់នៅចំពោះប្រភ័ក្ត្ររបស់ព្រះជំនុំយើងព្រះគ្រិស្តមិនបានចូលទៅក្នុងទីបរិសុទ្ធដែលធ្វើឡើងដោយដៃមនុស្សទេតែទ្រង់ចូលទៅក្នុងទីបរិសុទ្ធខាងវិញ្ញាណដែលជាទីបរិសុទ្ធដ៏បិទ្ធប្រកតព្រះអង្គបានស ுக ុតនៅលើផែនដីដើម្បីសង្គ្រោះយើង ព្រះអង្គគង់នៅឋានសួគ៌ដើម្បីរក្សាយើងឲ្យនៅជ접ក្នុងសេចក្តីសង្គ្រោះព្រះអង្គគង់នៅឋានសួគ៌សម្រាប់យើងសម្រាប់មកមានកន្លែងតែពីរប៉ុណ្ណោះសម្រាប់អំពើบาปរបស់លោកអ្នកគឺអំពើបាបរបស់លោកអ្នកស្ថិតនៅលើលោកអ្នកឬក៏អំពើបាបរបស់លោកអ្នកស្ថិតនៅលើអងព្រះយេស៊ូវប្រសិនបើអំពើបាបរបស់លោកអ្នកនៅតែស្ថិតនៅលើលោកអ្នកគ្មានអ្វីអាចដកវាចេញបានទេគឺមានតែការសុគតរបស់ព្រះយេស៊ូវប៉ុណ្ណោះ ដែលអាចដកយកចេញបានព្រះអង្គនឹងយាងត្រឡប់មកកាន់ផែនដីវិញប៉ុន្តែមិនមែនដើម្បីសង្គ្រោះពិភពលោកឲ្យរួចពីទុះនៃអំពើបាបនោះទេព្រះអង្គបានសម្เร็จកិច្ចការនោះរួចស្រេចទៅហើយនៅពេលដែលព្រះអង្គបានយាងមកជាមនុស្សនោះរសនៅជាជីវិតមួយដែលគ្រប់លក្ខបានសក្កត់តាមរបៀបមួយគូអឲ្យរន្ធត់ហើយបានត្រឡប់ជាយ៉ាងមួយជាមួយដ៏គ្រប់លក្ខដោយព្រះលរហិតរបស់ព្រះអង្គនៅពេលព្រះយេស៊ូវយាងត្រឡប់មកវិញ ព្រះអង្គនឹងយាងមកបង្ហាញព្រះអង្គត្រង់ដល់អអស់អ្នកដែលបានຕົកចិត្តព្រះអង្គជាផោះតាងនៃស្ដេចសំគ្រោះដ៏អអស់កលរបស់ព្រះអង្គដែលបានសម្ដែងចប់សពគ្រប់ហើយបានប្រទៀនដល់មនុស្សទាំងអស់ដែលបានជឿតែលោកអ្នកជឿឬទេមេរៀនបន្ទាប់យើងនឹងរៀនអំពីស្រៈសំខាន់ក្នុងការលើកទឹកចិត្តដល់គ្នាទៅវិញទៅមកនៅក្នុងក្រីដ៏លម្បាក់ សូមអរគុណលោកអ្នកនាងនិងប្រិយមិត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រែកកម្ពីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រឺថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសម្លេងនឹងមេរៀនពីកេហតទំព័រឬ mobile app របស់វិទ្យុគ្រួសារបានផងដែរដល់លោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ